ពេលសួរអញ្ចឹងងាកមើលបាទសហុចមកជួបគ្នាមកយកថ្ងៃទាំងសួរសុខសប្បាយបាទមកមកយកថ្ងៃអាចារ្យពេលមហាទឹកមកដល់នឹងទេណាបាទមកប្រគុណណាស់តាមប្រសាទយាយតាមដែលបានប្រស្រ័យប្រមាត់លោកថាលោកសុខសប្បាយជានិតនឹងប្រទេសទេទៀតសូមទៀនសូមមានប្រសាទទៀត បាទអរប្រគុណណាស់ជាបាទបានលើកជាបាទប្រសាទប៉ាម៉ាក់យាយតាមដែលបានប្រស្រ័យលោកថាយាយតាមដែលបានប្រស្រ័យបានអញ្ជើញមកជួបជុំហើយទេណានឹងអរប្រព័ន្ធខ្មែរយើងពីបុរាណក្រោយអំពីអ្នកផ្លូវចៅមហាគោរពប្រាណរបស់សុំផ្ទះលវិញជ័យលោកមេបាប៉ាម៉ាក់ខាងកូនស្រីដាក់នឹងរៀបរបស់ផោះភៀបដាការហើយគឺតម្រូវឲ្យប៉ាម៉ាក់ខាងកូនស្រីលោកចាត់ជាបាទជាអ្នកផ្លូវចៅមហានឹងរកថ្មីស្រីបីរូប ដើម្បីនឹងស្នើការប៉ាម៉ាក់ខាងកូនស្រីតាយាយមេបាប្រុសស្រីជាបន្តយកទៅតាមការនិពេលវេលាខ្លីកិច្ចមង្គលសេរីសួស្តីនេះដែលប្រិតម្យ៉ាងទៀតថ្ងៃនេះលោកប៉ាហ៊ុនណេនដែលបានព្រមសេនាបានជាមេដាមេដាខាងកូនប្រុសប៉ាម៉ាក់លោកបានបង្កររងអ្នកផ្លូវស្រីមកទេគឺលោកអត់ច្បាស់នឹងស្នើការបានសរុបរួមទាំងអ្នកផ្លូវប្រុសអ្នកផ្លូវស្រីបានន័យថាទាំងអ្នកផ្លូវចៅមហាទៅជាមួយគ្នាតែម្ដង បានចិត្តច្បាស់សំខាន់អនុញ្ញាតបានពីលោកតាដែរឬយ៉ាងណាទៀតសូមទានសំលៀកបំពាក់ទៀតបាទអរគុណណាស់ខ្ញុំបាទបានលើកច្បាស់ប្រសាសន៍ប៉ាម៉ាក់ខាងកូនស្រីយាយតាលោកអនុញ្ញាតឲ្យច្បាស់ស្នើការសរុបរួមទាំងគ្នាទាំងមហាទៅជាមួយគ្នាធ្វើយ៉ាងណាសរុបរឿងតាន់ពេលវេលាគេថាកូនចៅរកស៊ីធូរទេណាបាទបាទអរគុណណាស់ច្បាស់បានឱកាសកូនស្រីយាយតាមបានប្រុសស្រីតកូរៀងច្បង បានចាត់តាំងប្រពៃណីទលីប្រស្រ័យតកូរៀងច្បងបានចាត់តាំងប្រពៃណីទលីប្រស្រ័យតកូរៀងច្បងជាពិសេសប៉ាម៉ាក់កន្សោមបានជ្រាបច្បាប់មានឈ្មោះញៀនថៃទៀតមានទីលំនៅភូមិកសាជាតិខុមរុកជេងស្រុកប្រស្ដេចខេត្តព្រៃវែងច្បាស់បានការពឹងពាក់ស្នើអាស្រ័យក៏ដូចជាតំណាងជួបមកឲ្យបានលោកប៉ាហ៊ុនណេនដែលបានព្រមសេនាជាមេដាបិតាខាងកូនប្រុសលោកបានពឹងពកច្បាប់តំណាងទាំងអ្នកផ្លូវស្រីឯណោមផោះភិបតាការនេះឯងចូលមករົບប្រាណរបស់ប
Jangan lupa like, share, dan subscribe.
ไอ้นั้นตามให้มุ่นไปรองงานตั้งแต่มากรอบมันปีโอ้ปีจะติดรอเกินอย่าจะมานะลูกบาลข้างตรงใส่ไปเนี่ยตุ๊กตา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 ต
ប៉ាអញ្ញមដាក់ត្រឡងប៉ាក៏អញ្ញមដាក់ជាងផងត្រឡងជូនបាទទទួលដាក់ក្រោយក្រោយទៀតត្រឡងជូនហើយដាក់ក្រោយក្រោយប៉ាប៉ាមកងារទៅក្រោយនឹងមកគូទៀតបាទមានជាមួយក្រោយថ្ងៃមានជាមួយក្រោយបាទហើយអ្នកធ្វើចាំលើកទៅទៅនេះបាទជូនមកត្រឡង